ឹងកៅអើយដើម្បីទៅរកបើបងដើរកាត់ព្រៃប្រលឹងកៅអើយដើម្បីទៅរកបើបងវងវែងផ្លូវប្រលឹងកៅអើយអ្នកបើនៅឆ្ងាយពេកបងវងវែងផ្លូវប្រលឹងកៅអើយអ្នកបើនៅឆ្ងាយពេកប្រផ្លូវឃើញហើយប្រលឹងកៅអើយក្បាលចំកាជេប្រផ្លូវឃើញហើយប្រលឹងកៅអើយក្បាលចំកាជេបាទជម្រាបសួរសាជាថ្មីម្ដងទៀតបាទ